ខ្ញុំបានមិនតិចថ្ងៃនេះខ្ញុំបាននិយាយរឿងណូ8បងប្អូនចាំទេបាទសប្តាហ៍មុនខ្ញុំនិយាយរឿងណូ8មិននឹកថាណូ8នៅសល់តម្លៃ190-200ដុល្លារទេក៏ប៉ុន្តែមានផេកគេលក់190-200ដុល្លារបាត់ទៅហើយក៏ប៉ុន្តែបងប្អូនក៏លេងមកមើលតម្លៃ200ដុល្លារ250ដុល្លារវិញហេតុអ្វីបានជាផលិតផលនេះគឺខុសគ្នាដល់តែ50ដុល្លារគ្រាន់តែ grade A និង grade B ខ្ញុំបាទចង់បង្ហាញជូនបងប្អូនថាផលិតផល Note 8គឺមានគុណភាពល្អខ្លាំងហើយនឹងមានតម្លៃសមរម្យសម្រាប់បងប្អូនដែលត្រូវការផលិតផល grade A ស្អាតសុទ្ធ 100% ខ្ញុំបាទបង្ហាញថ្ងៃនេះគឺសម្រាប់អតិថិជនបាទដែលតែងតែជាវបាទទូរស័ព្ទនៅហាងម៉ៃតិចក៏សូមខន្តីអភ័យទោសសម្រាប់អតិថិជនដែលជាវរួចទៅហើយដោយសារតម្លៃមួយរយៈនេះគឺក្លុកខ្លាំងមែនទែនហើយក៏មិននឹកស្មានថានៅសល់190-200ដុល្លារដែរឥឡូវនេះខ្ញុំបាទមានប្រូម៉ូសិនជូនបងប្អូនក៏ប៉ុន្តែម៉ាញ់តិចនៅតែចំហបាទដដែលគឺលក់តម្លៃសម្រាប់អតិថិជនគឺផលិតផលល្អនិងតម្លៃសមរម្យគឺអាចទទួលយកបានសម្រាប់អតិថិជនដែលតែងតែទទួលថាខាងខ្ញុំបាទលក់បានឬទេចំពោះតម្លៃ190-200មានតម្លៃដូចគ្នាក៏ប៉ុន្តែខ្ញុំបានមិនព្យាយាមយកផលិតផលដែលគ្មានគុណភាពលក់ជូនបងប្អូនទេបាទជាពិសេសគឺអេក្រង់ពាក់ព័ន្ធទៅនឹងអេក្រង់មានបញ្ហានឹងម៉ាស៊ីនសវិសតួនឹងអេក្រង់សបកអញ្ចឹងសង្ឃឹមថាបងប្អូនតែងតែជាវបាទនៅហាងខ្ញុំបាទកុំភ្លេចជួយជាវបន្ថែមបាទដោយសារមួយរយៈនេះតម្លៃវាក្លុកបន្តិចទៅហើយដោយសារ Note ហើយ Note 10និង iPhone 11ចេញអញ្ចឹងសង្ឃឹមថា Note 8มันធ្លាក់ដល់190-200ទេក៏ប៉ុន្តែវារឿងនេះគឺកាត់ឡើងរួចទៅហើយអញ្ចឹងសង្ឃឹមថាបងប្អូនដែលបានជាវទូរស័ព្ទនៅហាងម៉ៃតិចខ្ញុំបាទសូមខន្តីអភ័យទោសផងការប៉ិតតម្លៃ grade A នៅតែ250និង260ដុល្លារទៅដែរសម្រាប់បងប្អូនដែលត្រូវការ promotion គឺមានតម្លៃ260ដុល្លារសម្រាប់បងប្អូនដែលចង់បាន grade A ស្អាតឆ្នាំងសាក់និងកាសតម្លៃត្រឹមតែ250ដុល្លារទេអញ្ចឹងតម្លៃនៅតែដដែលគ្រាន់តែគេយកផលិតផលដើម្បីទាក់ទាញឲ្យបងប្អូនទៅអញ្ជើញនៅហាងទៅមើលនៅហាងគេអញ្ចឹងតម្លៃនេះគ្រាន់តែជាតម្លៃដែលលក់បន្ថោកដើម្បីឲ្យបងប្អូនទៅទិញតម្លៃថ្លៃដដែលអញ្ចឹងបងប្អូនសម្រាប់អតិថិជនម៉ាញ់តិចខ្ញុំបាទបំពេញអំណាចឲ្យបងប្អូនបាទកុំភ្លេចតំណតំណងមកខាងខ្ញុំបាទផ្ទាល់តែម្ដងសម្រាប់ត្រូវការ model ណាមួយខ្ញុំបាទនឹងមានតម្លៃ special ជូនបាទលក់បានដូចគ្នាសម្រាប់តម្លៃ200ដុល្លារ190ដុល្លារ225ដុល្លារ230ដុល្លារនឹងស្អាត grade A តែម្ដងខ្ញុំបាទនឹងមានតម្លៃ special ជូនតែ250ដុល្លារទេសម្រាប់បងប្អូនដែលត្រូវការកញ្ចប់ឆ្នាំងសាក់កាស្គីនស្រោមជាមួយនឹងការធានាដល់តែមួយខែបាទមាញ់នៃ smartphone ផ្ដល់ជូនត្រឹមតែបាទ260ដុល្លារនឹងទទួលបានឆ្នាំងសាក់កាស្គីនស្រោមបូកជាមួយ power bank និងកែវទឹកសម្រាប់បងប្អូនត្រូវការជម្រើសមួយណាក៏មានដែរអញ្ចឹងតម្លៃមានពី190ដល់250និងយកកញ្ចប់មាន full set 260ដុល្លារទេអញ្ចឹងតម្លៃនៅតែដដែលក៏ប៉ុន្តែការផ្សព្វផ្សាយខុសគ្នាហេតុអ្វីបងប្អូនត្រូវគិតថាមានជាង200ដុល្លារហេតុអីទៅទិញទូរស័ព្ទដែលមានបញ្ហាមកដាក់ក្នុងខ្លួនគឺជារឿងបញ្ហារបស់បងប្អូនខ្ញុំបានគ្រាន់តែ recommend ឲ្យបងប្អូនយកផលិតផលដែលល្អយកផលិតផលដែលមានគុណភាពយកទៅប្រើទោះបីថ្លៃឬក៏ថោកសំខាន់បំផុតអតិថិជនរបស់យើងព្យាយាមណែនាំតតិជនរបស់យើងអញ្ចឹងអ្វីដែលបងប្អូនត្រូវការខ្ញុំមានប្រូម៉ូសិនសម្រាប់បងប្អូនដែលត្រូវការតម្លៃទូទៅក៏ប៉ុន្តែมันមានដល់190-200ទេពីព្រោះបើសិនជាយកមកគឺមានបញ្ហាហើយពាក់ព័ន្ធនឹងតម្លៃអញ្ចឹងបងប្អូនអាចជឿត្រឹមតែ220-225ដុល្លារនិងបងប្អូនអាចជឿយកមក235ដុល្លារស្អាតល្មមសឹងតែមើលមិនឃើញទទួលបានឆាងសាក់មួយនឹងស្រោមសម្រាប់បងប្អូនដែលចង់បាន full set តែ250ដុល្លារទេនឹងបងប្អូនដែលត្រូវការកញ្ចប់តែម្ដងហើយយកស្អាតដូចថ្មីតែម្ដងគឺមាន260ដុល្លារខ្ញុំបានគ្រាន់តែបង្ហាញជូនអតិថិជនឲ្យដឹងពីការផ្សព្វផ្សាយអនឡាញអញ្ចឹងអ្វីដែលបងប្អូនត្រូវការកុំភ្លេចតំណតំណងម៉ាញ់តិចមុនពាក់ព័ន្ធទៅនឹងតម្លៃខ្ញុំបាននឹងជួយសរសេរតម្លៃជូនបងប្អូនបន្ថែមអរគុណបងប្អូនដែលតែងតែគាំទ្រនិងជួយទូរស័ព្ទនឹងម៉ាញ់តិចកុំភ្លេចជួយ Share និងចែករំលែកវីដេអូនេះទាំងអស់គ្នាដើម្បីឲ្យបងប្អូននៅបណ្ដាខេត្តនិងរាជធានីភ្នំពេញដឹងព័ត៌មាននេះផងពីព្រោះការលក់អនឡាញគឺងាយនឹងមានបញ្ហាសម្រាប់អតិថិជនដែលមើលតែតម្លៃភ្លេចគិតពីគុណភាពខ្ញុំបាទម៉ាញ់តិចស្លាញ់អ្នកទាំងអស់គ្នាជួបគ្នានៅពេលក្រោយ